จากตัวของไอ้จำปนามาเทียบโซ่ตรงน้ำโซ่ตรงน้ำนี่เป็นโดยนิเยนิเยจำปนามเลี้ยงไอ้นิเยบานตรงน้ำนึงตัวมีอัตบอดตรงน้ำเตรียมและกันนักบานโซ่ตะกุบานว่าโดยย้ายที่เตรียมโยบานนะอ่ะอันนี้เนี่ยใหญ่ไงแต่ส่งมาเชสไรแต่ได้กี่ทีสั้นกว่าไอต้องการเป็นได้คุณจะได้มีกำนันมวยบอสแต่มีคนตายมุขอังเล่อาปาปาซีริมปันตาโดนสิการสมรู้ในภาษาเมียนซาวันไอ้ตรงนั้นมีจุดหมายเดินทางศาสนาจะมีเกียร์บทไทยเลยโซ่ก็เป็นจัดจูนการอุตสาหกรรมยมกุลสตาร์นึกน้องตามในการวิธีโดยเราโดยสมานโมตินีศาสนาเมียนในสมาน
អង្គខ្លះនៅជាមួយយើងនឹងគឺលោកអត់មានទៅពេលតែមីមក
ជាចំណាយចូលរួមប៉ុណ្ណាហើយមួយទៀតគណៈរកវិធីហើយកិច្ចរួមនៅក្នុងសង្គមជាគឺជាដំណាលោកចាស់គ្រូពលចាស់ញាតិញោមទាំងអស់សិទ្ធិអ្នករួមនៅក្នុងសង្គមហើយយើងទាំងអស់គ្នាក៏ជាអ្នករួមគ្រូដែរចាំសម្រាប់យើងក្នុងជាអ្នកគុណនៅក្នុងពុទ្ធសាសនាយើងត្រូវតែយល់ដឹងនៅក្នុងការសិក្សានិងការចូលរួមក្នុងកិច្ចការងារសង្គមឲ្យបានច្រើនហើយកិច្ចការងារសង្គមនេះមានអីខ្លះមានដល់ការអប់រំផ្ដល់ធម្មទេសនាធម្មទេសនានោះគឺនិយាយអំពីស្ថានភាពជាក់ស្ដែងនិងហើយមានការអប់រំទៅដល់ប្រជាពលរដ្ឋសិស្សានុសិស្សដែលជាយុវជនជាក្មេងចំណងក្រោយជាតំណាងសាមគ្គីប្រសិនបើយើងមិនចាប់ផ្ដើមពីការអប់រំក្មេងៗពីឥឡូវនោះទេអនាគតក្មេងៗចំនួនក្រោយគឺលែងមានលែងស្គាល់ប្រពៃណីលែងស្គាល់វប្បធម៌របស់ខ្មែរហើយហើយយូរយូរទៅគាត់យកស្រាបៀរគាត់ធ្វើជាបេះដូងរបស់គាត់គាត់មិនស្គាល់តែប៉ុណ្ណឹងទេហើយគាត់យកឃើញស្រាបៀរកម្ពុជាគឺជាមោទនភាពរបស់គាត់គាត់លែងឃើញការសិក្សាជាមោទនភាពរបស់ពួកគាត់ទៀតហើយអញ្ចឹងកោសិកាសង្គមគឺយើងទាំងអស់គ្នាយើងមិនចាប់បាយថាអីបកនេះត្រូវតែធ្វើតាមអត់ទេយើងធ្វើអីកើតធ្វើតែជួយគ្នាទៅលោកចាស់គ្រូចេះពីព្រឹងអញ្ចឹងយើងធ្វើអីកើតធ្វើតែទៅយើងផ្សំគុំមកខ្លាចជាសមនិកម្មមួយដែលសង្គមយើងទទួលបាននេះតែសូមការផ្សព្វផ្សាយការត្រង់ត្រង់អ្នកបុគ្គលសំខាន់បំផុតគឺព្រះវិន័យកាលណាបើតើយើងចង់ឲ្យស្ថាប័នសង្គមយើងរឹងមាំមានអត្តពលក្នុងសង្គមថាទៀងទេខ្លួនឯងថារឹងមាំចេះពីខ្លួនឯងហើយដល់បើខ្លួនឯងមិនទាន់រឹងមាំទេហើយសួរថាតើពាក្យទូមានព្រះបដោរបស់ឧបតាអតសម័ងពេលហ្នឹងយកខ្លួនឯងមានតែយកខ្លួនឯងឧបមាសន្តិសុខយកខ្លួនឯងឧបមាចុះបើខ្លួនឯងមិនទាន់រឹងខាងក្នុងដល់យើងទៅអប់រំគេគេវិញបើហើយអានេះតោងប្រដានកោចាត់ចំណេះដល់យើងអត់ដល់សំខាន់ទៅចំណេះដល់ទេសំខាន់បំផុតគឺឥរិយាបថអ្នកបុគ្គលសំខាន់បំផុតព្រះវិន័យបើយើងគ្រៀងទៀតប្រាក់ចាស់ព្រះវិន័យអានឹងយើងអត់មានលំដឹងទេថាបើជំទឹកគឺខ្លួនចឹងហើយទី3ការពារដល់ទី4ការពារតើតោងតំណាងការពារនេះយើងមិនមែនត្រឹមតែការពារប្រព័ន្ធសាសនាទេយើងការពារទូទៅទាំងអស់ទូទៅទីប្រសងរក្សាអក្សរសាស្ត្រវប្បធម៌របស់ប្រទេសជាតិអត់ឲ្យបានខ្ញុំគិតថាតើតោងតំណាងការពារពីព្រោះប្រទេសកម្ពុជាយើងនិយាយពីបរិបទទូទៅប្រទេសកម្ពុជាអាចត្រួតត្រងទៅបានអាចនៅឋិតទេបានគោលការណ៍ទី1គឺប្រសពមានសម្បត្តិវប្បធម៌មានប្របីណៃអក្សរសាស្ត្រទឹកពុទ្ធចេញពីនៅពុទ្ធបកហើយនឹងមួយទៀតការសង្គ្រោះវិជ្ជាចិត្តសង្ឃវត្ថុកម្មវិធីដល់សង្ឃធររបស់ក្រុមចាំដែរបាននិយាយពីទៀតពេលយើងអាចអត្តចរិយាស្មន្តតតានេះខ្ញុំបានធ្វើបានច្រើនខ្ញុំបានសុំទោសជាស្ដីទៅណាខ្ញុំបានធ្វើច្រើនណាស្របតាំងពី2007រហូតដល់សប្ដាហ៍ក្រោយមិនក្រោម500ទេខ្ញុំបានទៅសម្រាប់កម្មវិធីខ្ញុំណាហើយមួយទៀតការគ្រប់គ្រងទាក់ទងទៅនឹងប្រសងក្តីមានបញ្ហាគ្រូសាមានទទួលយើងមានទុនទីផ្សព្វផ្សាយមានបញ្ហាគ្រូសាបញ្ហាបាត់ទឹកចិត្តបញ្ហាទឹកចិត្តយើងមានទុនទីផ្សព្វផ្សាយតាមរបាយការណ៍ដែលបានយកគេមានបញ្ហាយកទៅស្ដេចទៅគេគឺអត់ចឹងទេតែគេយើងត្រូវតែបំណងរាសុំចែកទៅតែនៅតែអាចថាជាចក្ខុវិស័យពីសាសនាពីព័ត៌កម្មតពលសង្គមគណៈបានប្រតែផលពីពុទ្ធសាសនាពួកចាប់ការរៀនរបស់ព្រះរាជាគាត់គឺប្រសងនឹងបានបកការជាសាលារដ្ឋតាមច្បាប់បុរាណច្បាប់នៅវត្តបារីសូជាតកោឡាចប់ទាំងអស់ក្នុងក្របខ័ណ្ឌទី
chi sa tha phan do chi rung vi chi hai nung ka op rum ka na khoei tu ne ti wat aram ke yeu ke kwat ta hai nang ram phuan tu cha ke hai to dol la kae mul than ka krau ke dong ba khum no ke kal khum kla ne 2 3 wat aram nang hai to som som vi prai chi 5000 om ប្រហែលគឺយើងមានទៅធនធានរួមមានទីតាំងហើយបណ្ដាទួលនទីបុរាណពីដើមជាមជ្ឈមណ្ឌលបព្វធម៌ដូច្នេះគឺនៅវត្តអារាមគេអាចបង្កើតបានជាស្ថានបានបព្វធម៌មួយគឺវត្តឡៃហើយនឹងសារៈទីនោះគឺនៅយើងនេះគឺខ្វះខាតសារៈទីហើយវត្តឡៃនឹងតាមបណ្ដាទីបណ្ដាគួរថានៅនៅក្នុងពេលកម្មថាក្រមវិធិរបស់តែដូចគឺត្រៃវិតតណៃនេះគឺប្រហែលជាឈប់យកទៅចាក់សោទុកនៅខាងកត់ទីណាណាក៏បានតែដូចគេក៏មានបណ្ដាញហើយមានស្រាប់តាគៀនអាចទៅរៀបចំបានស្រាប់ហើយគឺធនធានរបស់ដើម្បីគ្រប់គ្រងបណ្ដាញសារពតិនេះមានស្រាប់ណាគឺប្រសនតែឯងអាចអប់រំទៅមើលខាងកណ្ដាលការគ្រប់គ្រងបណ្ដាញសារពតិនេះគឺបន្តែសូមបងអនុមោទនាចំពោះការងារដែលគេ
ួយព្រះអង្គណែសុំប៉ុណ្ណឹងដល់ពេលនេះបញ្ហាកន្លែងហ្នឹងដែលព្រះអង្គបែងចែកតតទៅគេទៅជាមួយព្រះអង្គស្រស់ស្រស់បានថាអានឹងបានជួយសង្គមថោះហើយនឹងមានរោគវិញលោកចាស់ណាមានរោគដោយលោកចាស់ព្រះអង្គព្រលលើឡើងពីកណ្ដាលមកព្រះអង្គបានទៅធ្វើផ្ទះឲ្យអ្នកតអានឹងការងារសង្គមណាចុះបើម្នាក់ម្នាក់ជ្រុលតែទៅធ្វើផ្ទះបានទៅទៅមិនណាយ៉ាងណាសូមដាក់ជាសំណួរមួយថាផ្ទះដើម្បីធ្វើផ្ទះមកខ្នងឲ្យទៅជាខ្លាយជាផ្ទះបិទប្រកាសខ្លាយទៅជាផ្ទះដល់ដំណាក់ស្អាតហើយគេយកឈើតំតងយកមកឲ្យយើង567នាក់យើងក៏ធ្វើមិន67នាក់ហ្នឹងមិនមែនចេះត្រឹមតែអាលឈើទេគេត្រូវបែងចែកចំណេះគ្នាណាចេះធ្វើចម្ងល់ណាចេះធ្វើកំពួយណាចេះកាត់ដៃណាណាចេះប្រកឆេះណាបានទៅទៅជាផ្ទះបានតែចាំការងារមួយដែលថាដើម្បីឲ្យពុទ្ធសាសនាយើងរីកចម្រើនដើម្បីឲ្យពុទ្ធសាសនាជ្រាលចូលទៅដល់សង្គមមិនមែនឃើញតែផ្លូវមួយដែលដើរទៅហ្នឹងទើបមានប្រយោជន៍ឯអ្នកដតីអ្នកពង្រៀនលោកអ្នកចិញ្ចឹមលោកអ្នកទទួលកំពួយលោកគ្រប់បែបយ៉ាងអត់ប្រយោជន៍មែនទេលោកចាស់ណាអត់លោកចាស់លើពីបញ្ហាការទឹកចំនួនណាទឹកចំនួនទឹកចំនួនឃើញប្រជាជននឹងទឹកចំនួនប្រសាហេតុអីចឹងក៏ដឹកនាំរាជញោមនឹងធ្វើតែកថាទៅថាវាជាច្បាប់ក្នុងពុទ្ធសាសនាត្រូវតែធ្វើលោកចាស់ណាត្រូវតែធ្វើអានោះយើងអាចប្រកែកបានទេបើមិនធ្វើគឺយើងអត់មានអានិសង្ឃកថាណាអញ្ចឹងប្រសាធ្វើប៉ុន្តែការដែលធ្វើនឹងទៀតព្រះអង្គត្រូវពិភាក្សាព្រះអង្គមានលទ្ធភាពប្រមាណប្រមូលពុទ្ធសាសនាព្រះអង្គត្រេកអរប៉ុណ្ណឹងកុំទៅខឹងសម្បាអ្នកដែលគេមិនបានចូលណាអាហ្នឹងវាទៅជាមេរោគវិញហ្នឹងណាកុំទៅខឹងសម្បាអីគេផ្លាស់ទៅទៀតគេគេធ្វើទៅប៉ុណ្ណោះមែនគាត់ចាស់អង្គខ្លះព្រោះយាយញោមធ្វើទៅខឹងធ្វើទៅតែអត់ទៅណាបើសិនជាលោកអង្គណាអត់ធ្វើទៅខឹងក៏លោកមានប្រយោជន៍ទេសម្រាប់យើងដែរឃើញប្រាក់ដែលគេយកទៅធ្វើទៅខឹងក៏មិនបានឲ្យយើងដែរណាការធ្វើទៅខឹងយើងត្រូវបែងចែកគ្នាដាច់នៅបានចែកតែពីគ្នាហើយព្រះអង្គលើកឡើងទៀតពេលដាក់ជំនួយស្វែងរកជំនួយឃើញជនក្រីក្រដែលសិតដាក់ជំនួយទៅធម្មកថាអត់ដែលរវល់សោះអត់ដែលរវល់លោកម្ចាស់ត្រូវដឹងថាទោះបីជាគេមិនបានឲ្យលោកម្ចាស់មែនក៏មិនមែនបានលេថាគេអត់ធ្វើឲ្យសោះដែរលោកម្ចាស់ត្រូវដឹងចឹងដូចខ្ញុំកណាក្នុងមួយថ្ងៃក៏មាន3-4គ្រួសារមកសុំដាច់ពេលលោកម្ចាស់ណានៅជុំវិញជើងវត្តឯងសូត្របានមកពីណាបានមកពីទេសនាណាទេសនាគឺទៅយាយុងស្គាល់បើយើងមិនធ្វើឲ្យគេស្គាល់យើងទេធ្វើឲ្យអត់ខាតទៅលោកចាស់ណាដោយព្រះអង្គគ្រូចឹងលោកចង់ធ្វើឲ្យបានរសាគេស្គាល់ស្រាលណាចឹងខ្ញុំណាអាចចិញ្ចឹមប្រសង247អង្គបានណាគ្រប់ក្រងទាំងឆ្នាំពេទ្យទាំងឯងគ្រប់បែបយ៉ាងទាំងអស់គឺរសាទៅការស្គាល់ណាហើយនៅការសម្ដែងធម៌ទេសនានោះទៀតគឺយើងបានហើយបច្ច័យណាបានហើយលុយកាក់ណាគេបូជាបន្តែយើងដឹងកន្លែងណាគួរយកកន្លែងណាមិនគួរយកបនសពបនអ្នកក្របនវត្តអារាមអីហ្នឹងគឺមិនទេណាកន្លែងណាដែលយើងគួរយកបន្តែយើងបានហើយយកទៅណាណាព្រះអង្គត្រូវដឹងយកទៅចិញ្ចឹមកូនកូនចៅយើងដែលនៅក្រោមប្រកបយើងហើយយើងបង្ហាត់យើងពង្រៀនណាឲ្យអ្នកហ្នឹងទៅស្និទ្ធស្នាលជាមួយយើងរូបរាសាយើងមិនយើងស្រួលដឹកនាំតែអរិយគឺជាប្រយោជន៍វាមកផ្នែកផ្នែកមួយអង្គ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 គ្រាន់តែដកចិត្តទៅថាអ្វីដែលគេមិនបានធ្វើជាមួយយើងក៏គិតថាគេអត់ប្រយោជន៍សោះណាកន្លងមកហ្នឹងគឺបែកចែកការងារសង្គមគេនឹងធម៌កថាហ្នឹងដាច់គ្នាត្រង់ហ្នឹងលោកចាស់ណាដែលជាមេរោគហើយខ្ញុំកណានហ្នឹងក៏ធ្លាប់ទទួលពីការរិះគន់អីចឹងដែរណាពេលលើកឡើងណាដល់កំណត់មួយថាតើតើធ្វើការងារដូចលោកអ្នករិះគន់នឹងធ្វើអាហ្នឹងបានជាការងារគុំណាអព្រឹកថាការបណ្ដុះបណ្ដាលនេះសំខាន់អត់ទេណាការបណ្ដុះបណ្ដាលការបង្ហាត់ការបង្រៀនទៅយកក្មេងទៅព្រៀយកឲ្យពពុះអានោះវាជាពូជរបស់ពុទ្ធសាសនារបស់យើងតទៅមុខទៀតណាហើយណាមួយទៀតហ្នឹងគឺបញ្ហាដែលព្រះអង្គលើកឡើងគឺតកតងទៅនឹងប្រសំធម្មកថានឹងសើបានចុះទៅការសាគមណាអានោះវាសាសរបស់រៀនខ្លួនណាសាគមវាជាការងាររបស់ព្រះអង្គអ្នកសាគមការសម្ដែងធម៌ទេសនាប្រពុតបរិស័ទហ្នឹងក៏ជាការងាររបស់លោកហើយតែសម្រាប់ទៅប្រយោជន៍ហ្នឹងគឺតែមួយណាលោកចាស់ណាវាសោះតែផ្ដល់ទៅតែមួយទេព្រោះនិមន្តមកហ្នឹងគឺសោះតែអ្នកមានកំណងដូចគ្នាហើយជាពិសេស
นั่นคือการผมพูดตอนก่อนหลบทำไมนั่นคือยืนเราเนี่ยคือย่อช้าเดชาเอ้ยเดชาตามวัดตามรามนั่นคืออัศร์กันได้หรือเนี่ยปูนั่นเนี่ยปูมันเนี่ยเพียช้าคือตอนเราเนี่ยกรอเนี่ยกระปรีเนี่ยกระซ่าผมพูดนะวัดคลาสตอนเรามีสร้างตะเมืองลานเต้ผมพูดบางหลงจังยังมาสร้างหลบทคือปูการปีคายกระดับบัดได้คายกระดับตั้งเป็นการปฏิทินของโบตั้งเป็นไอ้เรื่องตัวจังไรกรณ์แต่รถสปาร์คให้นั่งเทวชายาสร้างรายการเป็นโลไว้นั่งมาเชียร์ปีนี้ลงจากองชาจากนั้นปัตย์ชงนั้นเหมือนแบบประทัดสดแต่องทอมันก็ทึ่งยันเตะมันไม่สดแต่จะได้ชงมาโยนแล้วแต่ดิ้งชงนั้นก็จะติดจำลงได้ขณะชงนั้นแค่ตั้งตกลงรอบชงก็ร่างลงในสองหน้าลงเพียงโยมใส่ไม่ชงขมฟองรอบงานจัดขณะฉันเพียงแค่ในการช่วยศาสนาหรือความหมายมันเป็นเช่นไรคือเขาเขาคนนี้เชิญแต่ช่วงนั้นมันดันตุ๊กตาออมเข้ามากระแทกได้มันบังจอกช่วยขนมสุกงขนมเพลินนั้นมันช่วยสุกงคือเหมือนเชิญเองก็ปอนแต่มุ้ยจำนายเขาในออมทำกระแทกถึงข้าใจเย็นนั้นออมเข้ามากระแทกคลั่งโลคลั่งมันนั่งเชื่อมังสะบัดบอลก็ปีไหนในขนมไปยืนถึงตลอดมาตั้งสเตอร์เต็มหมดเลยบอลฟีเจอร์ขณะฉันเชื่อมาส่งไปเจ้าทางกรมมีการโยจะล้อมนักชมกันไหนไหมคือโอลสำนักดักบรรทุกตระเลือกอ่างทองแบบแท้ขณะฉันเชื่อมาส่งไปเจ้าไปตอนนั้นเต้กับโอลมีการยังการยังกระไดยังทางประสันตัวเปลี่ยนอากาศเรื่องประสันมาแล้วนั่นนะปวดท้าไอเล็กไปกับจมกันนะทางฉันรถสายแต่ทำกับเธอฟังคลาสปอองดูมีนกับไว้ไฟวัดของการสำแดงตัวทูให้ลูกมีนบริษัทเชื่อันให้ไปยังยึดลูกอันเป็นสมัติเพียบดังใบดักน้องของบริษัทตัวปฏิบัติเตี้ยโดยจะใส่ลังการที่จะดาวนั้นคือทำไมเอาจ้องตัวน้องพุทธสถานนั่นเองต่อไปทำไมถึงคุ้มตีพิธีอะไรในของแต่ละกระทรวงได้จะดาวปัจจัยยังขนาดจ้องไปแจกทันเจประสงค์ไปบอกเอาลูกมีนออกการดิฉันน้องปีโปรธาเรื่องการสำแดงตัวทูนั้นวิญญาณปีกุ้งสมัติช่วยสังคมมีช่วยจะได้ทีมเวกสุดใดเลยพวกบริษัทตัวสุดใดหล่อให้ไอ้คนยืนจำไว้ตัวสุดใดหล่อประสบไปยืนเทอร์เพื่อครับเวียนแมนเทอร์เอาแต่คนยืนหนึ่งเวียดีเวียไอ้พวกไอ้สุกุ้งไอ้ปฏิจิตรนี่อาจจะเรื่องสำคัญนะปฏิจิตรมันก็น่าจ้องแจ้งประสบตัวของมินากะไอ้ตั้งน้องพวกบริษัทนั้นจบตัวนั้นคงไม่คลาดเติร์ดแต่ไปเมื่อลงปีสำคัญเพียบจัดได้ปีการอยู่ว่าสักกลุ่มนึงเดียวจังไม่ถูกได้อันนี้ที่ยังคณะก็เลยจ้องแจ้งมันนั่นแหละปฏิจิตรคณะมันปั้นตัดมันตกฐานพวกอังบอกพวกเก๋บอกมันเหมือนแบบจะแก้เงี้ยนะคุณมันได้ความเปลี่ยนไปย่อยที่มันได้บางเยอะจะไม่เด่นส่งกับออยจะล้อมถึงคนปัดความในการในเยี่ยงนะการนั้นบอกเยี่ยงจะล้อมเพื่อให้น้องออยเปลี่ยนตัวไหนตัวไหนจะสูงส่งยินดีทำตัวพระมงคลขยมประการนาพระองค์เจ้าส่งลงบนองค์กายวิจารณ์จันนมสิกากราบไหว้มงคลจุดพวกคนประรดนาไตรนอกสังขัยคลายที่พิเศษส่งทั่วเลยกันนมสิกากราบไหว้มงคลจุดพวกพระองค์ครูกรุบพระองค์ประเทียรประเทียรกรุบพระองค์เวียนเลือดดาวิปีที่บทบาทสักพกไม่บังโอนพระสไลได้มีประวัติเบียนประวัติเบียนขนมกันจุ๊บกระทำกระเทาะสไลปีกาเลือกองคู่วิสัยพระพุทธศาสนานักการอภิวัตสังกุมพระกุญแจนอจุมราเบียนโยมสามประรองพระสไลโดยบางตามด้านเปรตสันดาปนันสันดาปตั้งแต่ปีวิลีปรึกกระโดดจีมาดอกเปรรสิลเมียนกาอธิบายบริยายเลิศมาเนื้อเอกสนาเตียนดอลอลอประสานขนมกาโจรุ่มเลิศด้วยวิสัยพระพุทธศาสนาในขนมสตรอกไม่ระบายเยอะไอเมียนกาฤกษ์จำราเอไอเมียนกาตุ่นล็อกตึมกเจดานดังนั้นในขนมเอาการวิลีเรียนได้คือตูนประมงคุมยมประกาศนามาเพียบจักรรองจักรรองตรงจมน้อยแต่สนใจในบางเบอร์การลางการที่กรมระบบล้วนก็โดยที่ส่งในการระบบแปรมาพันธุ์เทียมบันมันแอบอ่อนชิมวยในการจับช่วยสังคมตามต้นตื้อเทศนาในบุคคลมิจฉาครบฟ้องแทนบุคคลมิจฉาทางการปีปฏิญญาบัตรได้บานเลยลางขันแป้งกระโดดเชียคุณจ่าประมาณเป็นบทที่ก็สัตย์แต่เมียนแห่งความเรียงบ่องเอาไว้ได้เชียร์ไปหาชอบไปสานใต้บ่องเรียงบ่องนั้นเมียนการประกันโยกในเตี้ยสนะดอกวอกล้วนท่าตรมตรึงเกี่ยงเกยแต่ก็นอกปัตตาบ่อสนที่ยืนครบบ่องยืนสามปีเอาทีเดียวไปตะโมเตี้ยโยจมันรุ่งมวยนั้นเอา
ើសរុបរួមមកវិញថាចេះការចប់ជួយសង្គមមិនមែនតលតែចប់ទៅកសាងផ្ទះកសាងអ្វីអ្វីដងទឹកឬក៏មានការបង្ហោះលោកអីជាដើមតែថាជាផ្នែកមួយដែលព្រះអង្គបានធ្វើហើយព្រះអង្គថានឹងជាការងារដែលចប់ជួយសង្គមឯងតាមពិតទៅការចប់ជួយសង្គមមានច្រើនបែបច្រើនយ៉ាងណាដែលប្រពន្ធម្ចាស់ញាតិញោមអាចជួយទៅបានជាក់ស្ដែងពាក់ព័ន្ធជាមួយនឹងសង្គមធម្មតាសង្គមបើយើងសរុបរួមទៅគឺការចាប់ផ្ដើមពីមនុស្សពីរនាក់ឡើងទៅនៅលោកចាស់គ្រូដែលគេហៅថាសង្គមដូច្នេះហើយការដែលយើងទាំងអស់គ្នាក្នុងការលើកស្ទួយវិស័យព្រះពុទ្ធសាសនានៅក្នុងស្រុកខ្មែររបស់យើងក៏ដូចជាជាតិរបស់យើងជាដើមដែលថាជាការជួយដល់ប្រសើរជាជំហានដំបូងនោះយើងត្រូវជួយខ្លួនយើងជាមុនសិនប្រពន្ធចាស់យើងត្រូវជួយខ្លួនយើងជាមុនសិនមានន័យថាការជួយខ្លួនយើងជាមុននឹងតើជួយដោយរបៀបណាតើជួយដោយវិធីណាគឺផ្ដើមចេញពីប្រពន្ធម្ចាស់គ្រប់របស់ហ្នឹងព្រមទាំងជាមួយនឹងទូព្រះមង្គលខ្ញុំព្រះករុណាធម៌ភាពផងដែរហ្នឹងយើងត្រូវតែសិក្សាប៉ុន្តែណាយើងត្រូវសិក្សាមូលដ្ឋានគ្រឹះខាងណាគឺការសិក្សានឹងតែម្ដងបើសិនជាគុណម្ចាស់ហ្នឹងគ្រប់ព្រះអង្គមានឆន្ទៈចង់ជួយជាតិចង់ជួយសាសនាព្រះមហាក្សត្ររបស់យើងឲ្យបានរីកចម្រើនគង់គួរមានភាពល្បីល្បាញមានសុខសន្តិភាពសេរីភាពវឌ្ឍនភាពប្រគល់ចាស់ល្ងងខ្លៅអាចធ្វើឲ្យប្រទេសនឹងរីកចម្រើនមកវិធីណាដល់របៀបណាគុណចាស់ជាទូទៅយើងមើលពាក់ព័ន្ធជាមួយនឹងគំរូដ៏ល្អរបស់សម្ដេចព្រះមហាសវេទាធិបតីចូលតញ្ញោជនាព្រះអង្គជាអ្នកប្រាជ្ញខាងពុទ្ធសាសនាព្រះអង្គសួរថាព្រះអង្គចេះតែភាសាជាតិទេអ្ហ៎ព្រះអង្គចេះតែភាសាជាតិអន្តរជាតិបាលីសំស្ក្រឹតសពគ្រប់ប្រការគឺច្បាស់ច្បងជាអន្តរជាតិគេទទួលស្គាល់ហើយព្រះអង្គមាននៅ power គេថាមាននៅអំណាចពុទ្ធថាអំណាចរួមផ្សំជាមួយនឹងនោះចំណេះដឹងបើថាទៀតមានថាបង្កើនណាគុណចាស់បង្កើនណាមានថាផាក់មានថាធ្វើឲ្យអ្វីដែលដែលត្រូវធ្វើនោះគឺមានទម្ងន់និយាយទៅកាន់គេគឺមានឥទ្ធិពលប៉ុន្តែចាស់ក្រុមព្រះអង្គឃើញថាមានឆន្ទៈល្អណាស់ក្នុងការចូលរួមជួយជាតិជួយសាសនារបស់យើងក៏ប៉ុន្តែបើសិនជាប្រពន្ធម្ចាស់ជួយទៅតាមបែបល្ងងខ្លាំងប្រមាណទោះមិនប្រមាណទេណាទេណាក្រុមតែយើងដាក់ទស្សនៈនេះវិញការបង្ហាញឲ្យឃើញដល់របស់គ្នាបើកាលណាយើងជឿជួយបែបមុខងល់ឬក៏ជួយបែបទាំងមិនដឹងគឺសម្បងការជួយបែបហ្នឹងណាមិនមែនជាការជួយដល់ប្រសាទេប៉ុន្តែចាស់មិនមែនជាការជួយដល់ប្រសាទេបែរជាការធ្វើឲ្យគេមើលងាយមិនចាស់ទៅធ្វើឲ្យគេមើលងាយពុទ្ធសាសនាយើងវិញទេយើងជួយទៅហៅថាប្រៀបបានដូចមនុស្សដែលខឹងក្រោធណាប៉ុន្តែចាស់ខឹងក្រោធវេលាណាមនុស្សយើងខឹងក្រោធមិនដឹងធ្វើអ្វីមួយអត់បានការគិតទេបើកាលណាមិនគិតដោយល្អមិនត្រឹមត្រូវទេមិនដឹងបើហឺនច្រឡំខាងធ្វើនៅអំពើឆ្កាំឆ្កួងដែលហៅថាប្រសិទ្ធចាក់នៅសិលធម៌ឬហៅថាក្រមសិលធម៌ពុទ្ធសាសនារបស់យើងជាដើមអញ្ចឹងទៅនោះចាក់រូបគណាហើយបើកាលណាយើងធ្វើអ្វីដែលប្រសិទ្ធចាក់នៅក្រមសិលធម៌ហ្នឹងហើយគឺជាចំណុចមួយដែលធ្វើឲ្យអ្នកជនជាអាកាសនិយមគេចាប់ភាពកំសត់ផងខ្ញុំកាលណាមានពួកវាសនាមានសំណាមិននិយាយទៅណាព្រោះជាធម្មតាការជួបប្រជុំនៃសង្ឃរឿយរឿយក៏ជាហេតុនាំមកនៅសេចក្តីសុខឬក៏នាំមកនៅការរីកចម្រើននៅក្នុងពុទ្ធសាសនាក៏ដូចជាសង្គមជាតិប៉ុន្តែកន្លងមកកណ្ដាលហាក់ដូចជាកែកាយកោអញ្ចឹងណាអូកណ្ដាលវិញដល់ការទៅសម័យពុទ្ធកាលមានព្រះអរហន្តព្រះបច្ចេកពុទ្ធព្រះអគ្គសាវកពុទ្ធអីផ្សេងផ្សេងអញ្ចឹងមានប្រសងអង្គខ្លះសម័យពុទ្ធកាលក៏ឯកោចឹងដែរក៏ប៉ុន្តែមិនមែនឯកោដូចសម័យនេះទេសម័យនេះឯកោកាលតែលើកអើពូចឹងកាលតែទៅហៅខ្លួនឯងថាមិនមែនព្រះអរហន្តទេគឺព្រ
ីឆ្ងាយពីគ្នាសូម្បីតែមិត្តភក្តិក្រៅរៀនរាប់អានពេញទំហឹងណាពេលដែលយើងមានទុកអសន្នបានភ័យសំគ្រប់ប្រការយើងទៅលេងទៅសួរសុខទុក្ខគេគេបាត់ទ្វារកុដិទ្វារសាលាមិនធម្មតាហ្នឹងណាហើយនៅតែស្រោចតាក់គេទៅណាបាច់ដៃបតោបាច់ជីគេទេព្រោះអាហ្នឹងបញ្ជាទៅកម្មយើងសាសនាទៅកម្មយើងហាគឺហាអញ្ចឹងប៉ុន្តែថ្ងៃនេះប្រហែលជាកណ្ដាលមានសង្ឃឹមឡើងវិញមិនរហាមឬក៏មិនឯកោទេណាកណ្ដាលស្ដាប់ព្រះអង្គគ្រប់អង្គដែលមានទេរដីកាចេញអំពីឆាទៀតចេញអំពីទឹកចិត្តផ្សេងផ្សេងឃើញថាប្រសាងយើងមិនឥតប្រយោជន៍ទេឬក៏គេហៅថាប្រសាងគឺមានតម្លៃដូចគេហៅថាត្រៃរតចឹងណាយើងហៅត្រៃរតគឺមានប្រពន្ធមកធ្វើប្រសាងចឹងអញ្ចឹងត្រៃរតដែលមានតម្លៃដូចព្រះអង្គដល់សូត្រមិញណាសូមគុណត្រៃរតជួយខេមរៈឲ្យបានសុខាតរៀងទៅណាត្រៃរតដែលមានតម្លៃនឹងគឺត្រូវតែកាយខៃឲ្យមិនជួយអីជួយខេមរៈជួយអីជួយខ្មែរជួយអីជួយជាតិកណាហើយមិនមែនពូនសូមឲ្យគុណនឹងមកជួយទេកណាគឺត្រូវតែយើងទាំងអស់គ្នាដែលជាតួអង្គត្រៃរតដែរមិនចឹងប្រសាងអញ្ចឹងប្រសាងនឹងឯងមានកតបកិច្ចករណីយកិច្ចជួយសង្គមជួយសាសនាជួយជាតិសាសនាដើម្បីប្រៃប្រសាយើងនឹងឲ្យវាសុខចម្រើនត្រីចម្រើនរុងរឿងទៅតាមប្រជាគោលការណ៍ឯងពុទ្ធសាសនាបូកជាមួយនឹងកិច្ចការសង្គមដោយព្រះអង្គលើកឡើងខាងដើមនឹងអញ្ចឹងការជួយសង្គមនឹងកណាស្ដាប់មកឃើញមានច្រើនបែបច្រើនសំខាន់ច្រើនយ៉ាងគឺត្រូវហើយព្រះអង្គអត់មានខុសទេក៏ប៉ុន្តែយើងមើលទូអង្គប្រពុតតើទូអង្គប្រពុតជួយសង្គមតាមរបៀបណាខ្លះមិនបាច់ចាំមើលណាឆ្ងាយតែមើលតែប្រពុតធ្វើតាមតែប្រពុតទៅត្រូវតែទាំងអស់ហ្មងកណាជឿទេជឿកណាទេអានោះប្រពុតធ្វើអីខ្លះកណាក្រៅពីទេសនាព្រះអង្គធ្វើអីណាបណ្ឌិតបាទសំដែងធម៌ណាដកស្នាទេវតាផ្សេងផ្សេងហើយបានធ្វើអីទៀតជួយសង្គមតាមរយៈអីដោះស្រាយតស៊ូមតិណាតស៊ូមតិអីខ្លះសូម្បីតញាតព្រះអង្គណាចាប់ប្រកាន់ព្រះអង្គសត្វក្បត់អីក្បត់រេងបលាំងក្បត់ជាតិក្បត់សាសនាក្បត់ស្អីស្អីសពគ្រប់អញ្ចឹងព្រះអង្គលោកតស៊ូមតិប្រឆាំងនឹងរាជវងព្រះអង្គឯងមុនគេរហូតដល់រាជវងហ្នឹងទទួលស្គាល់តែប្រពន្ធមែនឈួតណាបងឯងស្មារតីឈួតអញ្ចឹងតែម្នាក់ឯងគេថាឈួតបែបអញ្ចឹងណាដោយកណាកាលពីដំបូងទីម្នាក់ឯងណាក៏គេថាកណាឈួតដែរកណាប៉ុន្តែជាការពិតឥឡូវនេះយើងត្រូវធ្វើអញ្ចឹងចូលរួមអញ្ចឹងហើយប្រសើរបំផុតកណាឃើញព្រះអង្គធម្មកថាធម្មកថានេះនេះព្រះអង្គកណាតាមតាមយូរហើយតាមតាមមិនមែនថាមិនតាមតាមទៅធម្មកថាទាំងអស់កណាតាមតាមមើលធម្មកថាណានិយាយអីទេសនាអីគឺយើងតាមតាមមើលតើព្រះអង្គណាទេសនាចូលក្នុងសង្គមព្រះអង្គណាទេសនាក្រៅសង្គមណែមានទេសនាមានពីរមានណាមានអតីតចូលសង្គមមានអតីតក្រៅសង្គមតែក្រៅសង្គមគេទៅតើយកមើលពួកយើងនោះពីណោះពីណានេះបាត់ឃ្លៀងចំមុខមិនទៀតទេណាបាទទេណាគេមានបានត្រៀមអរំស្ទើរតែញ័រតែម្ដងហើយខ្ញុំណាសូមសំដែងការត្រេកអរយ៉ាងខ្លាំងជាទីបំផុតដែលខំកាត់ពីខេត្តកំពង់ចាមមកចូលរួមក្នុងអង្គប្រជុំនាពេលនេះផងដែរដែលគិតថាវាជាឱកាសមួយដ៏ល្អបំផុតសម្រាប់ពុទ្ធសាសនាព្រោះថាការងារទាំងឡាយផ្សេងៗយើងធ្លាប់ឃើញហើយធ្លាប់ឃើញមានការចូលរួមប៉ុន្តែមិនទាន់មានលក្ខណៈទ្រង់ទ្រាយធំហើយក៏មិនទាន់មានការចូលរួមអំពីសំណាក់ព្រះសង្ឃដែលមានអធិពលដូចជាធម្មកថា
ានជាឱកាសនេះឯងគឺជាឱកាសមួយដ៏ល្អបំផុតដែលអាចបង្កើតជាប្រព័ន្ធនេះប៉ុន្តែឆ្លងកាត់ការស្ដាប់ទាំងពីព្រឹករហូតទល់គ្នានឹងពេលនេះខ្ញុំណាយល់ឃើញថាត្រូវតែរៀបចំជាស្ថាប័នមួយណាដើម្បីឲ្យការងារនឹងឯងវាប្រព្រឹត្តទៅបានរលូនហើយមាននិរន្តរភាពមានអធិបុលវែងឆ្ងាយត្រូវបង្កើតស្ថាប័នហ្នឹងហើយស្ថាប័នដាក់ឈ្មោះយ៉ាងម៉េចក៏ដាក់ទៅប៉ុន្តែត្រូវមានស្ថាប័នតើកាលណាកើតចេញជាស្ថាប័នហើយគឺមានរចនាសម្ព័ន្ធច្បាស់លាស់ហើយមានការទទួលស្គាល់មានការគាំទ្រអំពីស្ថាប័នដែលពាក់ព័ន្ធហ្នឹងហើយពីព្រោះប្រសិនបើមិនបានកើតទៅជាស្ថាប័នមិនមានការគាំទ្រអំពីស្ថាប័នដទៃទេប្រហែលជាវាមិនអាចមានភាពថិតថេរឬក៏និរន្តរភាពបានទេព្រោះយើងណាធ្លាប់បានធ្វើការមួយចំនួនដែរនៅតាមខេត្តហ្នឹងដែលធ្វើទៅខ្វះការគ្រប់គ្រងអំពីសំណាក់ស្ថាប័នផ្សេងផ្សេងដូចជាយើងចុះទៅធ្វើការអប់រំតាមសកលវិទ្យាល័យតាមដូចផ្សេងផ្សេងអត់មានការចូលរួមលើកកម្ពស់ឬក៏ថាគ្រប់គ្រងពីសំណាក់មន្ត្រីសង្ឃនេះទៅឬក៏ខាងអាជ្ញាធរគេមិនសូវគ្រប់គ្រងយើងធ្វើអត់មានជោគជ័យទេអត់បានផលដែរផលប៉ុផ្នែកការជ្រើសនេះអញ្ចឹងបានជួយជំនាញទៅថាថ្ងៃនេះបើចង់ឲ្យការងារនឹងជោគជ័យតរទៅការទៅទៅជាស្ថាប័នហើយតាមខាងមកនិយាយទេហើយជាបឋមខ្ញុំក៏បានសូមនមស្ការទៅព្រះអង្គគ្រូវិជ្ជាបញ្ញោសាធជាហើយនឹងព្រះអង្គដែលជាធម្មកថាអង្គហើយជម្រាបសួរដល់ញាតិញោមពុទ្ធបរិស័ទមកហើយថ្ងៃនេះខ្ញុំកណ្ដាលមកភៀមហើយយើងបិទសំងំរីករាយយើងក្រៃលែងដែលអាចនិយាយបានថាជាពេលវេលាមួយសម្រាប់ជីវិតដែលចូលមកគូរនៅក្នុងពុទ្ធសាសនាអស់រយៈពេល10ឆ្នាំហើយហើយទើបតែឃើញធម្មកថាដែលបីជាច្រើនបានជួបជុំគ្នាថ្ងៃនេះហើយជជែកពិភាក្សាវែងញែកអំពីរឿងរ៉ាវសង្គមតែពីច្រើនយើងឃើញតែពេលជួបគ្នាម្ដងឬក៏ពេលខ្លះជួបគ្នាទៅកិច្ចការងារសង្គមយើងអាចបានជជែកវែងញែកពីច្រើនយើងអាចជជែកវែងញែកទាក់ទងទៅនឹងរឿងសួររឿងពីរនេះណាប៉ុន្តែយើងមិនបានមើលឃើញទស្សនវិជ្ជាជាក់ស្ដែងនៅក្នុងសង្គមទេហើយខ្ញុំក៏សូមកោតសរសើរមែនទែនហើយសូមធ្វើសេចក្តីរីករាយចំពោះបឋមកថាល្បីដែលជាច្រើនព្រះអង្គបាននិមន្តមកហើយមិនគិតថាការចូលរួមនឹងវាជារឿងមួយដែលអត្ថប្រយោជន៍ទេរឿងទី1គឺយើងអាចមកស្គាល់គ្នាដូចជាខ្ញុំកណ្ដាលមកពីកំពង់ចាមវិញទៅស្គាល់ព្រះអង្គជាច្រើនអញ្ចឹងទៅហើយរឿងទី2នោះអ្វីដែលយើងធ្លាប់តែមានភាពខុសគ្នាឬក៏ទស្សនៈវិស័យនៃការគិតនឹងខុសគ្នានៅពេលដែលយើងមកជជែកវែងញែកពិភាក្សាជាមួយគ្នាអាចថាសសៀខិតរកគ្នាមានន័យថាដើម្បីដំណើរការនៃយន្តការប្រព្រឹត្តទៅនៅក្នុងសង្គមនឹងឲ្យបានមានភាពរលូនទៅដូចជាព្រះអង្គលួនសវ៉ាព្រះអង្គលើកឡើងថាការពីមុនឯកាសូម្បីតែមើលមុខគេអាយុដាក់គេគេដើរចេញទៀតអានោះមានន័យថាម៉េចមានន័យថាយើងមិនទាន់ខិតសសៀចិត្តគ្នាទេទើបតែថ្ងៃនេះខិតចិត្តគ្នាមែនតើនឹងឲ្យអ្វីដែលសំខាន់នៅក្នុងកម្មវិធីជួបជុំធម្មកថានេះជាសំណូមពររបស់ខ្ញុំកណាផ្ទាល់តែម្ដងអាចថាតំណាងឲ្យខេត្តកំពង់ចាមទៅចោះព្រោះខេត្តកំពង់ចាមមកទៅ2-3ក្រមទេមានអង្គប្រធានខ្ញុំកណាឆាំបឡាបៃបែនដែរហើយខ្ញុំកណាចង់សំណូមពរថាការជួបជុំរវាងធម្មកថានិងធម្មកថាដោយផ្ដោតសំខាន់ទៅលើប្រធានបទវិស័យពុទ្ធសាសនានិងសង្គមនឹងឲ្យមានការប្រជុំជារៀងរាល់3ខែម្ដងព្រោះថាបើគិតថា1ខែម្ដងវាលឿនពេកហើយបើគិតថា1ឆ្នាំម្ដងវាយូរពេកអញ្ចឹងសូមឲ្យការប្រជុំនឹងកើតមានឡើងរយៈពេល3ខែម្ដងអញ្ចឹងជាការសំណូមពររបស់ខ្ញុំកណ្ដាលហើយជាចុងបញ្ចប់សូមប្រគល់ពរដល់ប្រជាជនព្រះអង្គគ្រូគ្រប់ព្រះអង្គហើយខ្ញុំកណ្ដាលរីករាយមែនទែនពេលទាំងកណ្ដាលចាស់ដែលជាធម្មកថាទាំងកណ្ដាលចាស់ដែលនិមន្តចូលរួមនៅក្នុងវេទិកាមួយដែលយើងនិយាយថាព្រះពុទ្ធសាសនានិងការជីវិតសង្គមអញ្ចឹងកណ្ដាលចាស់គ្រប់ព្រះអង្គនឹងទាំងធម្មកថាទាំងកណ្ដាលច
จักรนั่นคือชีพระพุทธศาสนาพี่ก็ยังพูดในเรื่องพระพุทธศาสนาพูดในเรื่องวัดอะไรนะเช่นเช่นมีนิทานเยอะมีน้อยเอาไว้ในยันโจรมจิบวยไอ้การอภิวัตสังคมเช่นมีนิทานเยอะจีเนอภิวัตจีนที่แบบลบเทอร์มวยสำหรับในยันโจรมโครงการการหลุดมอในเรื่องสังคมความเย็นเอาไว้ในยมกระดาษตั้งมอตั้งอินเตอร์มาดอลเป็นอย่างนี้นี่เป็นมีนิทานตัวเฮียปาดิปาในปีสุดใดแต่ในตอนช่วงหลังปีเจ็ดถึงได้รับความคิดตัวเองตัวมองเน้นการอะไรเยอะเดิมแต่มันร้อนสนอลในการปฏิบัติในสุดใดของพ่อเฮียในเช้ามาตอนสว่างเยอะหลังปีกับได้รับความคิดถึงช่องทางเอาไว้ในที่สำคัญเอาไว้ในเยอะงบเรียกช่องทางวิธีนี้คือเชิงช่องทางการรวบรวมคดีมวยเยอะแต่ในเช้าทางสามกีอยู่อยู่ตั้งสามกีแต่หนึ่งวันปัจจัยจะกำหนดเป็นตอนเดียวเช่นยมกันนะจอมพระนัทเจอบันโลกหนึ่งทว่าสามกีหนึ่งไปแบ่งแต่บันโลกตามใหญ่ประครูที่มีเจ้าได้จิตทอมากระทักเรามีหมุนในมวยคือการบันโลกในการสุดได้กับทว่าเทศนาเช่นการบันโลกในทว่ามันเทศนาในการจะทำมันมีการช่างจะมวยยังกระทำจะได้เจอการการสังคมที่ติดตรงวิจิกิจมุ่งโน้ตสำคัญเลยยังประสมรับตัวสำคัญที่มาร้อยปีที่มุ้ยแต่ตอนแต่งงานจะร่วมจุ่มได้ในสองเดือนยังไปตัวกระนั้นเช่นตอนเลิกลาในองค์การเช่นนักการพัฒนาสังคมในสังคมลุกช่วยไปสองเดือนมุ้ยไปแต่ให้กระนั้นเช่นได้ยินทอมากระทบปองมีถ้าเอาไปในโปรเจกต์มุ้ยมีตัวตัวตรีนะเจ็บสัตว์ที่ยืนลุกเรียนที่ยืนยืนเรียนก็มีการลิปปอร์อีกทีผมก็ต้องมาประตูลิปปอร์อีกทีที่เหมือนเป็นจิการล้อสมาร์ทสมุทรไม่ยึดติดยืนมองเป็นความมัดเช้าลงมาประตูลิปปอร์อีกทีที่พวกสังคมเก๋ทางกราวทางตัวเก๋นั้นเก๋ลิปปอร์อีกทีให้เจ้าหน้าที่ต้องจ้างคนมาเยอะจิตสองยืนเตาแต่ต้องเย็บปอยนี่อ๋อหนึ่งขนาดสมองเราการเลือกตุยเราวิสัยพุทธศาสนาขนาดหนึ่งในบ้านชุบชุบกรองประเทศตะวันการเลือกของพวกวิสัยพุทธศาสนาในการอภิวัตสังคมโดยมีการชุบชุบปริศนาในเช่นธรรมเนกันเทศท่านศาสนาจิตชมนาในเย่เต้าข้อที่รอบแคบชมนาในเย่ติคลักเย่แบบขมายเสรีพ้องเย่แบบนิสริพ้องจะลีลาขณีนะเอาไว้เด็กชมกันนะสบายใจสบายใจเราไปเด็กคืนเงี้ยแจ็คไฮมูเงี้ยแจ็ครูปรวมขณีหนึ่งสร้างเมื่อกี้ขณีไทยหรือซ่าหน่อไว้หนีเมียนตามก้าวเก็บหนึ่งก้าวเป็นนิดโดยมีการสร้างเชี่ยวรอบรู้ละแฮเชื่อมกันได้เคยนึกน้องสุกุลจนในเป็นพุทธศาสนาหนึ่งขั้นในอาณาจักรหนึ่งพุทธจักรมีนรกสิญญาไปท่องถกได้ชิกตาเรียนสติได้ผู้อ้อยกลุ่มรักในการยืนดันนึกเลิกซอยหรือกบการจูงนึกมีการควักขังนรกสิญญาที่มุ่ยคือเพียงอาณาจักรขนมในปฏิกิริยาปริศนาในจิตเนี่ยตัวนิติยาสำคัญขนมการอบรมคือควักขัดการตัวตัวบ้านการอบรมเป็นคลาสมีการอบรมแต่มันพร้อมตัวตัวยกตัวการอบรมจึงไม่มุ่ยเตี้ยในอะไรจ้ะคือกลุ่มนั้นในการตัวตัวบ้านการอบรมคือหนึ่งสองสามโดยสาแต่คุณเพียรในนี้อบรมมันบ้านยกแจ็ตุดักนึ่งบันดอกสมาร์ทในประเทศสกาวเจ็สรายประเทศเจียกาเปียประเทศเจียนึ่งยกดังอัปีเป็นพุทธศาสนานี่คือเจโรสัญญาที่มุ่ยดังไว้เชื่อบ้านเรื่องสัญญาที่มุ่ยบ้านคือยึดเท้าถึงเรื่องคุณเพียรอบรมนึ่งบันดอกบันดาดังไว้ไอ้ชนนั่งอัมพีตำไลในพระพุทธศาสนาเนี่ยเป็นเชี่ยนุตริสในระหว่พระพุทธศาสนาตุกันสังคมมนุษย์มวยเดียดเป็นเรื่องการบรรดาบรรดา
ឲ្យយុវជនដែលជាជំនាន់ក្រោយដែលជាអនាគតនិងជាអ្នកបន្តវិញក្នុងការដឹកនាំប្រទេសជាតិនាពេលខាងមុខទទួលបាននូវចំណេះដឹងដោយយកសិលធម៌សង្គមនិងតាមបណ្ដោះនូវគុណធម៌ប្រកបទៅដោយមេត្តានិងករុណានេះគឺជារោគសញ្ញាទី1រោគសញ្ញាទី2កត្តាភាពក្រៃក្រោះព្រះសង្ឃដែលចូលមកបួសក្នុងសំណាក់ព្រះពុទ្ធសាសនាភាគច្រើនគឺមានកម្រិតជីវភាពមិនទូទាម្សិលមិញថ្ងៃកាលពីថ្ងៃទី28ខ្ញុំកណាទទួលម្ចាស់ជំនួយមកពីអាមេរិកនៅព្រៃឆើក៏លើកឡើងថាបើសិនណាជាឲ្យអ្នកមានចូលមកបួសក្នុងព្រះពុទ្ធសាសនាគឺប្រៀបដូចជាគុណជលដែលយកចេញទៅដល់គុណជលចឹងគឺពិបាកដល់ចឹងឲ្យអ្នកមានមកបួសក្នុងព្រះពុទ្ធសាសនាគឺពិបាកចឹងដើម្បីព្យាបាលរោគនៅភាពក្រៃក្រោះនេះបានគឺយើងត្រូវតែបង្កើនការងារដល់ប្រជាពលរដ្ឋធ្វើទៅតាមពុទ្ធវ័កតែអ្វីដែលសំខាន់កត្តានៃភាពក្រៃក្រោះនេះទៅជំរុញឲ្យធនធានមនុស្សដែលជាកម្លាំងចលករមិនអាចខ្វះបាននេះឈប់រៀនដោយសារតែឪពុកម្ដាយខ្វះខាតទៅជំរុញឲ្យកូនឈប់រៀនចំណាក់ស្រុកទៅធ្វើការនៅប្រទេសក្រៅចំណុចទី3ចំនួនផលប្រយោជន៍មានបានមតិបន្ទួយឲ្យចេះបង្កើនសាមគ្គីភាពគ្នាទេខ្ញុំកណាឧទាហរណ៍រឿងមួយជាក់ស្ដែងនៅសហរដ្ឋអាមេរិកខ្ញុំម្នាក់ដែលគាត់ស្គាល់ខ្ញុំកណាគាត់លើកឡើងថានៅសហរដ្ឋអាមេរិកជនជាតិវៀតណាមដែលរស់នៅក្នុងសហរដ្ឋអាមេរិកគឺគាត់តែងតែមានការសាមគ្គីគ្នាតែចំពោះប្រជាពលរដ្ឋខ្មែរវិញវ៉ាផ្លៃអានេះមានចេះអនុខ្លះនោះមានចេះអីដូច្នេះអ្នកចេះគឺជាអ្នកដែលចេះចែករំលែកនូវអ្វីដែលខ្លួនឯងចេះដឹងទៅកាន់អ្នកបន្តីមិនមែនជាអ្នកដែលចេះឆ្លៀនពៀនក្នុងការចេះដឹងទេអស់ទេទីមួយទៀតសុំទៅទៀតអ្នកចេះគឺជាអ្នកដែលចេះបង្កើតនូវសាមគ្គីធម៌គ្រប់អិរិយាបថណាសម្រាប់ខ្លួនអស់ទេទីកាន់តែត្រៃរាមក៏ទៅមកថាសាននឹងនមស្ការជូនដល់អង្គគ្រូគ្រប់គ្រប់បងទាំងនឹងបាសការចំពោះថារឿងថាទាំងមានវត្តទាំងអត់វត្តគ្រប់គ្រប់បងផងដែរជាសោះស្អាតដូចខ្ញុំកណ
tới ra sở đại bất bọn xung đại những nước nông tụ tự giả hạ khi ta tụ vinh tự giả sâu trở đàn dân văn sật sạc và dô dân mẹ nà bơ sầm bọ tay à khơi những đất nà không tập bè nà bò rì bô tà đói à bò pháo bò rì bô tay tự kia thấy nâng dân tha tân nâng mà nà đi xa ban cùng à chan ban thế dân quế bật lạc nâng tự về mưa tất khơi những đất đó là ô sầm rạp và dân bò rì bô đầm bấy ở chân ai đừng mưa có bọc ban đưa sở đi sẽ khơi những bọc dân ban ចាំបាទអញ្ចឹងណ៎ខ្ញុំអរគុណព្រះមហាគ្រូតោះក៏ដូចជាអង្គនឹងអ្នកនិពន្ធមានតន្ត្រីនេះខ្ញុំមានមានអ្វីច្រើនទេគ្រាន់តែថាថ្ងៃនេះខ្ញុំមានកិត្តិយសណាស់ដែលបានចូលរួមជាមួយនឹងកម្មវិធីស្ដីអំពីការលើកកម្ពស់វិស័យព្រះពុទ្ធសាសនានិងការអភិវឌ្ឍសង្គមក្នុងនាមខ្ញុំជាពុទ្ធបរិស័ទម្នាក់កន្លងមកចូលចិត្តស្ដាប់ការសម្ដែងធម៌ពីសំណាក់ព្រះមហាគ្រូគ្រប់ព្រះអង្គ ហើយនាងខ្ញុំមានចំណាប់អារម្មណ៍យ៉ាងខ្លាំងចំពោះការរៀបចំនៅកម្មវិធីនេះឡើងបន្ទាប់ពីការចូលរួមស្ដាប់ការជួបជុំពិភាក្សាក្នុងកម្មវិធីនេះហើយគឺលទ្ធផលដែលសរុបសេចក្ដីមកគឺដើម្បីជួបជុំនិងបង្កើតនូវសេចក្ដីស្និទ្ធស្នាលរវាងធម្មកថាមកធម្មកថាប្រោតទាំងព្រះសង្ឃទាំងអស់និងពុទ្ធបរិស័ទបន្ទាប់ពីស្ដាប់ហើយនាងខ្ញុំមានសេចក្ដីពេញចិត្តណាស់ចំពោះកម្មវិធីនេះ ជាពិសេសគឺសំដែងការស្គាល់គ្នានិងសាមគ្គីព្រមទាំងការដោះស្រាយបញ្ហាអញ្ចឹងសរុបសេចក្ដីមកគឺក្នុងអង្គប្រជុំនេះគឺបង្កើតនូវភាពសាមគ្គីអញ្ចឹងបន្តពីនេះតើនាងខ្ញុំករណីចាំមើលថាតើទិសដីល្អៗរបស់ព្រះអង្គទាំងអស់អង្គនៅក្នុងអង្គប្រជុំថ្ងៃនេះតើត្រូវបានអនុវត្តចំពីពេលនេះឬយ៉ាងណា ប្រមូលជាក្រុមជាធ្លុងតែមួយចឹងហើយបានជាចំណុច
ច្រើនបានលើកឡើងគឺអំពីសាមគ្គីហេតុអីបានជាយើងលើកយកសាមគ្គីនឹងជាចំណុចសំខាន់ខ្ញុំប្រកាសណាមភាពលើកឡើងចំណុច2ដែលសំខាន់និយាយពីរឿងសង្គមមនុស្សម្នាក់ម្នាក់អាចស្លាប់អាចស្លាប់បាត់បង់ជីវិតអាចស្លាប់ចង់និយាយថាអាចវិនាសអាចមានបញ្ហាផ្សេងៗប៉ុន្តែសង្គមអត់បាត់ទេប៉ុន្តែបើក្នុងករណីសង្គមបាត់ជាតិបាត់ឬក៏សាសនាបាត់គឺយើងត្រូវតែបាត់ដូចជាប្រសងរាល់ថ្ងៃបឋមទៅគិតវិអង្គវិអង្គប្រសិនបើព្រះអង្គបាត់តែប្រសងបាត់ទេតែបើប្រសងបាត់គឺធម្មទៅគិតវិអង្គអង្គក៏ត្រូវចប់ដូច្នេះអត្ថប្រយោជន៍នៃការសាមគ្គីនេះចាស់បរាណបានលើកឡើងថាចង្កឹះមួយដើមអាចកាច់បាត់តែបើចង្កឹះមួយបាច់តែប្រឹងកាច់យ៉ាងណាក៏មិនបាត់ដែរអញ្ចឹងសាមគ្គីគឺជាចំណុចសំខាន់សំខាន់ណាស់ដែលខ្ញុំប្រកាសថាផ្នែកទីបានលើកឡើងបែបនេះថាយើងម្នាក់ម្នាក់អាចបាត់បង់អាចខូចអាចស្លាប់ឬក៏អាចវិនាសនៅតែសង្គមអត់វិនាសទេតែបើសង្គមវិនាសសង្គមបាត់បង់យើងម្នាក់ម្នាក់ក៏អត់អាចនៅបានដែរសាសនានេះប្រសិនបើយើងម្នាក់ម្នាក់ម្អន់ម្អន់អាចលោកចាក់គ្រូមានវិជ្ជាច្រើនទៅអាចសុខទៅបងរបស់បាត់បង់ជីវិតទៅឬក៏សឹកអីទៅតែសាសនាអត់ដល់បាត់ទេប្រសងអត់ដល់បាត់ទេតែបើសាសនាបាត់ប្រសងបាត់គឺយើងទាំងអស់គ្នាក៏ត្រូវចប់ក្នុងពេលដែរអញ្ចឹងខ្ញុំកណ្ដាលមកភាពសប្បាយរីករាយចិត្តណាស់ដែលបានមកជួបជុំ